ទនាជើញញាតិញោមសិក្សាអំពីឱវាទពុទ្ធខ្លីៗក្នុងសភៅសាសនាសុភាសិតដល់វគ្គនិយាយពីកម្មអំពើព្រះអង្គសម្ដែងថាកម្មੰសត្ទេវិភេជតិយតិទាំងហេណបណៃតតាយៈកម្មឬក៏អំពើដែលយើងបានធ្វើនឹងជាអ្នកបែងចែកសត្វឲ្យថោកទាបឬក៏ឲ្យថ្លៃថ្លាជាងពីសម័យដើមគេថាព្រះជាអ្នកចាត់ចែងថាអូអ្នកនេះកើតក្នុងតកូលខ្ពង់ខ្ពស់ជាសត្វខ្ពង់ខ្ពស់អ្នកនេះកើតក្នុងតកូលថោកទាបជាសត្វថោកទាបពេលដែលព្រះពុទ្ធព្រះអង្គត្រាស់ដឹងព្រះអង្គបដិវត្តផ្នត់គំនិតនឹងថាមិនមែនព្រះជាអ្នកចាត់ចែងថាមនុស្សនេះថោកទាបឬក៏ខ្ពង់ខ្ពស់ទេគឺអំពើដែលយើងបានធ្វើនឹងឯងបើបុគ្គលនឹងទៅលួចគេហៅចោលហើយបើទោះជាអ្នកនឹងកើតក្នុងតកូលស្ដេចក្តីមន្ត្រីក្តីឬក៏តកូលអ្នករើសសម្រាមក្តីថោកទាបនឹងក្តីអញ្ចឹងតម្លៃរបស់មនុស្សមិនមែននៅលើព្រះជាអ្នកឲ្យទេតម្លៃរបស់មនុស្សគឺការងាររបស់អ្នកនឹងជាអ្នកឲ្យតម្លៃបើគាត់ចេះដឹងគាត់បង្រៀនគេហៅគ្រូបង្រៀនបើគាត់ទៅលេងល្បែងក្នុងតកូលណាក៏ដោយគឺអ្នកល្បែងហើយអ្នកផឹកហើយអញ្ចឹងអំពើដែលយើងបានប្រព្រឹត្តជាប្រចាំថ្ងៃហើយនឹងកម្មដែលយើងបានសាងពីអតីតមកបូកបញ្ចូលគ្នាកម្មទាំងពីរប្រភេទហ្នឹងនឹងផលិតថាយើងជាមនុស្សប្រភេទណាអញ្ចឹងកម្មអតីតជាឧបនិស្ស័យដែលយើងបន្សំមកយើងកែបានប៉ុន្តែកម្មបច្ចុប្បន្នយើងអាចកែបានយើងអាចប្រឹងសាងសារជាថ្មីបានអ្នកខ្លះកម្មអតីតមិនល្អកើតមកក្រពិបាកប៉ុន្តែដោយសារមានឆន្ទៈក្នុងកុសលប្រឹងប្រែងតស៊ូព្យាយាមរៀនសូត្រធ្វើឲ្យខ្លួននឹងបានចាក់ចេញផុតអំពីភាពខ្មៅងងឹតហ្នឹងអញ្ចឹងមកងងឹតទៅវិញភ្លឺដោយសារកម្មបច្ចុប្បន្នហ្នឹងឯងជាអ្នករៀបចំជីវិតរបស់អ្នកហ្នឹងឲ្យបានប្រសើរអញ្ចឹងព្រះអង្គសម្ដែងថាកម្មជាអ្នកចាត់ចែងមិនមែនព្រះជាអ្នកចាត់ចែងទេមួយចំណុចទៀតនេះព្រះអង្គសម្ដែងថាសុករੰសាធុនីសាធុអំពើល្អមនុស្សល្អធ្វើបានដោយងាយផ្ទុយទៅវិញអំពើអាក្រក់មនុស្សអាក្រក់ធ្វើបានដោយងាយដែរយើងមើលជេរវាយទាត់ធាក់កាប់សម្លាប់អីហ្នឹងមនុស្សល្អទៅធ្វើមិនកើតវាលើកដៃទៅធ្វើមិនរួចទេប៉ុន្តែមនុស្សអាក្រក់ធ្វើអានងាយជេរប្រុយបើសម័យពលពតវាយកាប់សម្លាប់សបាយទៀតដល់ពេលអំពើល្អមនុស្សល្អហ្នឹងចង់តែធ្វើចង់តែជួយឯងដោយសារទម្លាប់ចិត្តដោយសារមានឧបនិស្ស័យធ្វើទានជួយសង្គ្រោះឃើញគេបានសុខគាត់សប្បាយអញ្ចឹងគាត់ចេះចង់ធ្វើទៅទៀតទៅមានទ្រព្យមានរបស់អីនឹកដល់អ្នកមានគុណនឹកដល់ប្រសង់ទៅប្រគេនទៅជូនទៅដោយសេចក្តីគោរពបានសប្បាយចិត្តហ្នឹងអញ្ចឹងបានព្រះអង្គសម្ដែងសុករੰសាធុនីសាធុអំពើល្អហ្នឹងមនុស្សល្អងាយនឹងធ្វើប៉ុន្តែអំពើបាបហ្នឹងមនុស្សអាក្រក់ក៏ធ្វើក៏ងាយធ្វើដែរហ្នឹងជើញញាតិញោមមករៀនឱវាទពុទ្ធខ្លីៗក្នុងសភៅសាសនាសុភាសិតកាលពីក្មេងអាត្មាចូលចិត្តអាននៅក្នុងអបមាទវៈនិយាយពីសេចក្តីមិនប្រមាទព្រះអង្គសម្ដែងថាអបមាទោអមតੰបទាំងសេចក្តីមិនប្រមាទជាផ្លូវមិនស្លាប់មកគូហ្នឹងប្រមាទោមជ្ជុណោបទាំងសេចក្តីប្រមាទជាផ្លូវនៃសេចក្តីស្លាប់
Chẳng mà dương vậy không này sầm mánh bộ thì ho cha dương chi mà tô ọt bẹ mua sọt tập hiệp dương bờ lá ọt bẹ sai cầu vặt dương to lớn ọt miên bẹ sớm đáy sớm chương ấy thầm thờ đói kết thả anh bậc cài đã trong khối ai chọn slap tưឬក៏គូថ្នាក់ដួលបែកក្បាលស្លាប់ភ្លាមទៅអានឹងសេចក្តីប្រមាថធ្វើប្រហែសក្នុងកិច្ចការងារប្រចាំថ្ងៃសេចក្តីប្រមាថរៀងជ្រៅទៅប្រមាថក្នុងវ័យអើយអញដូចមិនទាន់ដល់ពេលត្រូវគិតរឿងបន់រឿងទៀនអីទេចាំចាស់បន្តិចទៅសេចក្តីប្រមាថថាអូអញសុខភាពល្អទេមិនអីទេអញ្ចឹងដូចថាធ្វើប្រហែសក្នុងការបំពេញបុណ្យនៅប្រមាថទៅលើអកុសលបន្តិចបន្តួចហ្នឹងមិនអីជេរវាមកប្រាវសិនណាដាក់វាសិនទៅអញ្ចឹងចេះបដោយចិត្តណាអញ្ចឹងប្រមាថលើកិលេសហ្នឹងមិនស្រួលទេវាយូរទៅវាមានកម្លាំងវាមកលួចប្លន់សេចក្តីសុខកុសលធម៌ពីចិត្តរបស់យើងទៅខឹងគេបន្តិចចំណែនគេបន្តិចស្អប់គេបន្តិចគុំគេបន្តិចរវើរវាយបន្តិចគិតច្រើនបន្តិចយូរបន្តិចទៅវាលួចយកកុសលធម៌សេចក្តីសុខពីចិត្តយើងអស់ទៅអញ្ចឹងបានព្រះអង្គមិនឲ្យមានសេចក្តីប្រមាទទេមកចំណុចទៀតនេះព្រះអង្គសម្ដែងថាអបមាទទាំងចមេធាវីធនំសេដ្ឋังវរគតិអ្នកប្រាជ្ញតែរក្សាសេចក្តីមិនប្រមាទដូចគេរក្សាទ្រព្យដ៏ប្រសើរបំផុតអញ្ចឹងយើងមានសតិជាប្រចាំសតិតាមដានសកម្មភាពកាយវាចាចិត្តរបស់យើងហ្នឹងកុំឲ្យភ្លឹកភ្លាំងទៅរៀងមីងមាំងសេសើមនុស្សខ្វះសតិខ្វះស្មារតីហ្នឹងរៀងភ្លឹកហើយយូរទៅកើតទៅជាជំងឺផ្លូវចិត្តដែរអញ្ចឹងចាំបាច់ត្រូវមានសតិគ្រប់គ្រងសកម្មភាពគ្រប់គ្រងចិត្តជាប្រចាំល្អមិនល្អយើងមានសតិហ្នឹងតាមដានជាប៉ូលីសសង្កេតមើលបើសិនជាចិត្តហ្នឹងវាដើរក្នុងផ្លូវត្រូវយើងជួយហើយបើដើរក្នុងផ្លូវខុសយើងជួយទាញវាត្រឡប់មកវិញដូចអារម្មណ៍មកជួបជាមួយកាលយានមិត្តសប្រមចារីអីចឹងទៅអញ្ចឹងយើងរៀនរក្សាចិត្តរបស់យើងដោយសេចក្តីមិនប្រមាទថ្ងៃនិងយប់ថ្ងៃយប់ជារឿងធម្មជាតិគ្មានអ្នកណាខាត់បានទេនៅពេលថ្ងៃប្រឹងរៀនប្រឹងធ្វើការពេលយប់មកដល់ក៏គ្មានអីត្រូវយំដែរដល់ពេលត្រូវគេងត្រូវសម្រាកជីវិតក៏ដូចគ្នាពេលខ្លះជួបរឿងល្អក៏ទទួលយកទៅតែកុំមានមោទនភាពពេកកុំអួតក្អេងក្អាងពេកជោគជ័យថ្ងៃនេះមិនប្រកាសថាជោគជ័យនៅថ្ងៃស្អែកទេហើយបើពេលខ្លះជួបរឿងមិនល្អក៏គ្មានអីត្រូវយំដែរប្រឹងដោះស្រាយទៅជីវិតគឺវាចឹងឯងពេលខ្លះបុណ្យឲ្យផលពេលខ្លះបាបឲ្យផលអ្នកយំពេលជួបបញ្ហាប្រៀបដូចជាអ្នកយំមិនចង់ឲ្យមេឃងងឹតដូច្នោះឯងជាមនុស្សខ្សោយបញ្ញាមិនហ៊ានទទួលស្គាល់ការពិតនៃជីវិតបុគ្គលនោះនឹងរស់នៅជាមួយសេចក្តីទុក្ខយ៉ាងច្រើនមិនខាន
ចិត្តហ្នឹងវាមានតួនាទីដឹងរឿងនេះរឿងនោះហើយប៉ុន្តែបើយើងមិនប្រយ័ត្នប្រយែងមិនមានស្មារតីជួយរក្សាទេវាដើរដឹងរឿងទៅពីទៅពីវាដើរគិតរឿងទៅប្រទេសទៅដាស់អាហ្នឹងធ្វើឲ្យចិត្តហ្នឹងរវើរវាយច្រើនស្មុគស្មាញច្រើនកើតទុក្ខច្រើនដែរឧទាហរណ៍ថាយើងចេះតែបដោយចិត្តឲ្យស្ដាយរឿងដែលកន្លងហួសទៅហើយចេះតែស្ដីបន្ទោសខ្លួនឯងមិនសមចឹងសោះមិនគួរសោះបើចេះទៅមានអីមកពីវាហ្នឹងបានចឹងអាហ្នឹងយើងបដោយចិត្តឲ្យទៅរស់នៅក្នុងអតីតកាលយើងបដោយឲ្យខ្មោចអតីតកាលមកលងចិត្តរបស់យើងអញ្ចឹងយើងអត់បានសុខទេពីព្រោះអារម្មណ៍ហ្នឹងវាមានមេរោគមកជាមួយមេរោគហ្នឹងតាមពិតទៅវានៅក្នុងចិត្តរបស់យើងគ្រាន់តែមានស្អីមកប៉ះបន្តិចទៅវារើឡើងវិញវាក្តៅវាកាហាយវាស្ដាយវាមួម៉ៅអញ្ចឹងទៅអញ្ចឹងតើឡើយយើងរៀនមានស្មារតីកំណត់ដឹងថាអូចិត្តអញគិតរឿងអតីតរឿងហ្នឹងហួសហើយបើទោះជាយើងស្ដាយកើតទុកទៅក៏កែបានដែរអញ្ចឹងកាត់វាយកសតិជាអ្នកតាមដានហើយបញ្ញាមកកាត់ជាក្បិតកាត់កុំឲ្យវាទេនតាយយើងចាត់ទុកថាវាជាផលបាបទៅចោះអញ្ចឹងទៅមុខទៀតអញ្ចឹងក្បិតបញ្ញានោះមកកាត់ហើយបើចិត្តនឹងវាស្ថិតនៅក្នុងអារម្មណ៍ល្អឧទាហរណ៍ថាក្នុងធម៌ក្នុងសមាធិឬក៏ពិចារណាដល់អំពើល្អដែលយើងបានធ្វើហើយសบายចិត្តទៅនឹកដល់ពុទ្ធពធប្រសង្ឃនឹកដល់មេដាបិតាអីចឹងទៅយើងសบายចិត្តយើងដឹងថាចិត្តរបស់យើងស្ថិតនៅក្នុងផ្លូវត្រូវហើយយើងជំរុញបន្ថែមស្មារតីដឹងថាដើរក្នុងផ្លូវត្រូវបញ្ញាជួយរុញឲ្យដំណើរចិត្តនឹងដើរឲ្យមកសែបគប់មិត្តល្អឲ្យចេះស្ដាប់ធម៌ឲ្យឧស្សាហ៍រំលឹកគុណពុទ្ធពធប្រសង្ឃឲ្យឧស្សាហ៍នឹកដល់អំពើល្អដែលបានធ្វើហើយឲ្យមានសទ្ធាឲ្យមានមេត្តាឲ្យមានខន្តីអញ្ចឹងបញ្ញានឹងជួយរុញទៅចឹងប៉ុន្តែនៅក្នុងជីវិតហ្នឹងវាមានរឿងដែលនាំឲ្យក្តៅក្រហល់កាហាយហ្នឹងច្រើនឧទាហរណ៍ពាក្យសម្ដីអ្នកដតីរឿងគេខ្ចីលុយមិនសងគេឌឺគេដងរឿងចំណែននិន្ទាឈ្នានេះពីអ្នកដតីអីចឹងទៅហើយបើយើងយកចិត្តទៅតាមដានរឿងចឹងនេះថាអញ្ចេះនោះថាអញ្ចោះអូអាហ្នឹងយើងយើងទៅតោងអារម្មណ៍ហ្នឹងហើយអារម្មណ៍ហ្នឹងវាមានមេរោគហើយអញ្ចឹងវាឆ្លងមកយើងហើយអញ្ចឹងតោះតែយើងប្រយ័ត្នប្រយែងបើទទួលរឿងមិនល្អអាហ្នឹងធ្វើម៉េចទេជីវិតហ្នឹងវាមានចឹងហើយវាមានល្អខ្លះមិនល្អខ្លះចឹងហើយធម្មតាទេទ្រាំទៅមុខទៀតទៅដោះស្រាយទៅអាហ្នឹងកុំឲ្យយើងដៅកាហាយមួម៉ៅនឹងរឿងដែលកើតឡើងអាហ្នឹងយើងកើតទៅជារឿងរវើរវាយកើតទុកមិនសុខចិត្តក៏បាក់ដែរអាហ្នឹងតើបច្ចុប្បន្នហ្នឹងគាត់ត្រូវដោះស្រាយពេលបច្ចុប្បន្នអនាគតទៅទៀតឧទាហរណ៍រឿងដែលមិនទាន់មកដល់អញ្ចឹងអ្នកខ្លះមិនសមចិត្តភ័យព្រួយច្រើនពេកក៏វាធ្វើឲ្យរំខានផ្លូវចិត្តធ្វើអីអត់កើតគិតតែដេកភ័យអញ្ចឹងតើមានសតិតាមដានចិត្តមានស្មារតីជួយពយល់ចិត្តកុំឲ្យវាលួងនៅក្នុងផ្លូវខុសទាញឲ្យវាតម្កល់នៅក្នុងផ្លូវត្រូវសមាធិក្នុងធម៌ពយល់ចិត្តនឹងកុំឲ្យកើតទុកអានឹងយើងមិនសូវរវើរវាយខ្លាំងទេ
dương mình nè nó vì miền là thà chặt cầm nành can chọn bàn tầm màu khuôn ai như có củ xả ai nó vì trà ớn á so một bạn thì xài không thô lục hơi mà chạy đi dạ cầm nành rồi có upa tiến cả bạc cản vì dù hơi chứ vì trà ớn miền này khác đã đại kiến xong bạn này xài chạy rùm lệ nó không thô lục hơi tiền nu bạn này xài này cả đo thì cái sọc đo nè đồ tây chẳng quạt miền là bỏ miền trộp rột bàn màu nứng quạt sần xóm chất thằng thứ mấy nó bàn chui kê ở bàn thu sẽ bao bị cái đấy tục màu chỉ nè tu được cột bà rồi còn nè để miền chủng ngữ chữ scat chẳng chui à dương mưa tới khơi thà quạt chào ta quạt không prang rô móc hay áo kia thu chẳng tới vấn đấy dương mẹn chỉ quạt dương ở đằng nghe thật quạt khơi kia miền túc sẽ đàn này chất cả rồi nà chất nó cao lớn trong chui sừng cừu kia nó gọi ban thu bài p kia ban thu bài pi sẽ cái túc quạt sẽ bài chất nè cả rồi nà chất nật nó chỉ bòn muối pe khơi kia ruột bị tục hay quạt sẽ bài chất ri nó chỉ bòn muối lộ hai thằng mục thị tà và là tầng pi nó việc phải chăng cái này tiền nu bạn này sấy cả chạy rùm lệ cái đấy sốc chiều mùi nâng mạch chạy để dạng cứ sự cái đấy cầm nánh nó biết cho băng cái này hai bà mùi na chứ nè nâng tiền chất tiền cầm nứt sẽ cầm một hiệp dưới tờ nâng bờ ưu tế họ ta cầm nánh nâng việc kháng bà mẫu ta bông ôn ấy của chú này ta mất phẹ luôn ấy nâng có bọt cái này bàn này nâng mạch chạy thì cái đây cầm nanh lụp phẹ chớn vì huông hay chớn vì bà mẫu thứ mấy ôi ta bán tràn hơi cả rương này bạch bạ chú bà cây bà năng bà chênh làng tà là cái chẳng từ hơi vô màu bà ná cô mình cụp đây lụp phẹ sẽ cái đây bà thà chọt chùm bẹ nó đôi phường chẳng vì ở chạy chạy nâng ổ hòe và nâng to là dương dùl thà trộp nâng dương vô máu đầm bì ở bàn sẽ cái đấy sốc nông chỉ vật chỉ bạch chế bọn krom cua xa vấn đề trộp nâng mình ái vô từ tam khuôn bán này chả ơn phần nào có đòi vô từ mà cạn mà xên từ của mình đuổi này chẳng miên tại này trộp nâng ao từ chia của so là thố chê tà ná thạ tiền chẳng rồi bỏ trộp hàng kráo khai từ chia tức chặt lọ tức chặt bòn sùng cua hàng nóng dương bàn tức chặt nâng dương sẽ bài chặt này hay nâng đại lục hai thả bòn nòm một nơi sẽ đầy sọc nâng sọc tèng về bạch chế bón từ mục tiết nơi không thua sầm đại PA này xong này cả thừa tiến thừa ơi miền kia sẽ lạnh kia trôi chất kia rộp an trơn miền trộp sầm bát rộp si tu tiền ấy cũng nghi đòi ủ bạn này sấy này cả thừa tiền được ai chấm này nè cầm nánh small trong thợ bàn màu khuôn ấy nâng việc bàn về bạch chế bón nâng vấn đề mình bán đâm bụi mày sầm rập chia trộp chộp tam khuôn từ lục hàng một kề slap tới ó kia vô bồn con kia vô trộp bát chạy này ó tới miền bàn ấy vô màu đạn nâng khuôn chẳng toàn là vô trộp nâng chân này chỉ trộp tức xa bàn chỉ bị giàu đó mình lúc mình đi nè đợt tây bây giờ miền trà hỏi phần này dương mình bàn chạy rùm lấy đôi chỉ trộp tức prai tức sầm mọt chăng kia một phật sài cao để về prai miền này tha kia bàn bị giàu bị trộp sầm bát bây giờ hỏi dương có mình bàn vô có vậy từ tam khuôn đài chăng riêng sân xóm nơi tiền nu bạn này sấy
ឧបនិស្ស័យនៃការចែករំលែកសេចក្តីសុខអ្នកដទៃកាត់បន្ថយមច្ឆរិយៈសេចក្តីកំណាញ់គិតតែពីខ្លួនឯងយើងសប្បាយចិត្តទាំងក្នុងបច្ចុប្បន្នទៅមុខទៀតក៏យើងបានផលបានអានិសង្សពីពូជនៃការធ្វើទាននឹងដែរជីវិតអ្នកខ្លះនឹងដូចថាមិនបានល្អប្រសើរដូចគេទេឃើញគេសុខសប្បាយកូនចៅអីចឹងទៅឯងនេះវាដូចបែកបាក់ព្រាត់ប្រាសមើលទៅមិនសមប្រកបទៅតូចចិត្តអន់ចិត្តថាមិនបានខ្ញុំចឹងមិនក៏គេបានល្អជាងខ្ញុំមិនក៏គេបងប្អូនមានជាងខ្ញុំមិនក៏ខ្ញុំយ៉ាប់ជាងគេពេលខ្លះទៅទៅដល់ថាបន្ទោសម៉ែបន្ទោសឪមកពីម៉ែហ្នឹងមកពីឪហ្នឹងបានខ្ញុំអញ្ចឹងណាហើយជាអង្គុយកើតទុកចំពោះរឿងដែលកើតឡើងហ្នឹងអានឹងបើយើងនិយាយពីផ្នែកកម្មផលដូចថាសម្ពាយបនយើងវាតិចអញ្ចឹងវាបានផលមកតិចដែលយើងធ្វើស្រែតាម1ហិកតាយើងចង់បាន20តោនវាអត់បានគេខំធ្វើបនគេបានជួបរឿងល្អច្រើនអញ្ចឹងទៅយើងបនតិចវាជួបរឿងល្អតិចអញ្ចឹងទៅអានឹងរឿងកម្មពីអតីតបើមួយទៀតរឿងយើងជួបរឿងអញ្ចឹងហើយយើងអង្គុយតុកសិចពិបាកចិត្តបន្ទោសគេបន្ទោសឯងអញ្ចឹងទៅកើតមកវារៀងងឹតដល់ពេលយើងអង្គុយជេរងឹតហ្នឹងវារត់តែងឹតទៅទៀតវាអត់បានយកពេលវេលាហ្នឹងទៅអុចភ្លើងបំភ្លឺឲ្យជីវិតហ្នឹងបានទៅចាស់ទៅចង់អីទេអញ្ចឹងបាននៅក្នុងធម៌សំដែងពីអ្នកមកងឹតទៅវិញភ្លឺកើតមកវាក្រលំបាកមិនល្អដូចគេប៉ុន្តែការតស៊ូព្យាយាមប្រឹងប្រែងហ្នឹងធ្វើឲ្យជីវិតហ្នឹងកុំថ្កើងប្រសាប៉ុន្តែអ្នកខ្លះមកងឹតអង្គុយពីកើតទុកមួម៉ៅក្តៅក្រហាយហ្នឹងងឹតហ្នឹងអត់មានពេលអភិវឌ្ឍខ្លួនអាហ្នឹងមកងឹតទៅវិញងឹតជឹងដែរជាងយើងឈរលើអ្វីដែលយើងមានយកអ្វីដែលយើងមានជាមូលដ្ឋានអរគុណពុកអរគុណម៉ែអរគុណរឿងរ៉ាវទាំងឡាយដែលកើតឡើងដែលមិនធ្វើឲ្យខ្ញុំស្លាប់ខ្ញុំនៅមានជីវិតខ្ញុំនៅមានខួរក្បាលខ្ញុំឈរដើម្បីបន្តដំណើរអភិវឌ្ឍខ្លួនទៅមុខទៀតយើងឲ្យតម្លៃអ្វីដែលយើងមានហើយយើងអត់អាចប្រៀបធៀបថាហេតុអីក៏គេល្អម៉េះខ្ញុំយ៉ាប់ម៉េះខ្សែជីវិតមនុស្សម្នាក់7កោតលានអ្នកនេះយើងអត់អាចថាតម្រូវថាត្រូវឲ្យត្រូវគ្នាជីវិតហ្នឹងវាខុសគ្នាតែបើថាកើតក្នុងពោះម៉ែតែមួយកូនភ្លោះក៏ដោយពីព្រោះឧបនិស្ស័យការសន្សំសម្ពាយបនសម្ពាយបាបហ្នឹងវាផ្សេងគ្នាអញ្ចឹងហ្នឹងហើយយើងជួបរឿងយើងគេជួបរឿងគេដោះស្រាយរឿងគេយើងដោះស្រាយរឿងយើងទៅមុខបន្តិចម្ដងពិបាកសុំឲ្យគេជួយហើយរៀនប្រាប់ខ្លួនឯងថាខ្ញុំមានសមត្ថភាពធ្វើបានប៉ុណ្ណឹងជីវិតខ្ញុំអំពើបន់របស់ខ្ញុំបានមកប៉ុណ្ណឹងខ្ញុំសម្រេចប៉ុណ្ណឹងហើយបើចង់បានលទ្ធផលច្រើនជាងនឹងប្រឹងបន្តទៅទៀតទៅយើងអត់អាចទៅសុំអត់អាចទៅចំណែនគេហើយស្រាប់តែបានរបស់ហ្នឹងមកយើងបានទេវាបានតែកើតទុកទេអញ្ចឹងយើងរៀនមានបញ្ញាស្វែងយល់អំពីហេតុផលនៃជីវិតនៃធម្មជាតិអញ្ចឹងយើងអត់កើតទុកទេបើយើងប្រៀបធៀបក៏ប្រៀបធៀបដើម្បីរៀនសូត្រដែរមិនមែនប្រៀបធៀបដើម្បីកើតទុក
វិបត្តិផ្លូវចិត្តជាសាមញ្ញជនគ្មាននរណាម្នាក់ដែលថាអត់បញ្ហាផ្លូវចិត្តនោះទេគ្រាន់តែតិចច្រើនតាមកម្រិតនៃការអប់រំចិត្តរៀងៗខ្លួនចិត្តមានវិបត្តិព្រោះចិត្តសម្បូរមេរោគដូចជាមួម៉ៅក្តៅក្រហាយឆេវឆាវខឹងក្រោធភ័យព្រួយបារម្ភស្ដាយសំណោះគិតច្រើនស្មុគស្មាញមិនដាច់ស្រេចជាប់ជំពាក់ហួងហែងច្រើនតំណែងឈ្នាននេះលោភលន់ហួសហេតុជាដើមបើមិនទាន់ឈឺខ្លាំងទេត្រូវចាប់ផ្ដើមព្យាបាលបណ្ដើរទៅរៀនកាត់បន្ថយរៀនលះបន្តិចម្ដងដោយស្មារតីដាស់តឿនខ្លួនឯងរឿយគ្មានព្រះអង្គព្រះអិនណាមកជួយយើងបានទេតែបើធ្ងន់ធ្ងរហើយត្រូវមានពេលសម្រាកពីការងារខ្លះដើម្បីលំហែកាយលំហែចិត្តឲ្យបានស្រួលគេងឲ្យបានគ្រប់គ្រាន់នៅក្បែរមនុស្សល្អស្ដាប់រឿងល្អមើលសៀវភៅអប់រំចិត្តជួបជាមួយគ្រូពេទ្យចិត្តសាស្ត្រពិសាថ្នាំតាមវិជ្ជបញ្ជាស្ដាប់ឱវាទពីព្រះសង្ឃហើយរៀនបន្ធូរបន្ថយភាពតានតឹងរៀនព្រមតាមរឿងដែលកើតឡើងរៀនសម្រួលអារម្មណ៍អ្វីមិនចេះតែបានដូចចិត្តគ្រប់រឿងទេរៀនភ្លេចរឿងដែលហួសទៅហើយរៀនញញឹមរុះរាយរៀនផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងនិងអ្នកដទៃជុំវិញខ្លួនរៀនលើកលែងទោសរៀនធ្វើចិត្តឲ្យស្ងប់ឲ្យនឹងនររៀនធ្វើសមាធិជាយាមតាមដានចិត្តអ្នកជានិច្ចកាលបើវាវិលវល់ស្មុគស្មាញក៏ឲ្យវាស្មុគទៅចុះតែយើងមានតួនាទីមួយគឺមើលវាតាមដានវាហើយទាញវាត្រឡប់មកវិញទាញវាបានញយ កុំបណ្ដោយឲ្យចិត្តជិះជាន់អ្នកឡើយអ្នកត្រូវរៀនធ្វើជាម្ចាស់ចិត្តវិញឈឺយូរហើយដាក់ថ្នាំមួយគ្រាប់មិនជាទេត្រូវព្យាយាមដោយការជឿជាក់ក្នុងចិត្តថាយើងអាចព្យាបាលចិត្តយើងបានការងារសំខាន់ជាងគេក្នុងជីវិតយើងម្នាក់គឺការរក្សាចិត្តឲ្យបានល្អបើមិនដូច្នោះទេអ្នកនឹងរស់រងទុក្ខដល់ថ្ងៃស្លាប់មិនខានឈឺមិនដឹងខ្លួនឆេវឆាវច្រើនអន់ចិត្តច្រើនស្មុគស្មាញច្រើនគិតច្រើនពិបាកចិត្តច្រើនយូរទៅคล้ายជាជំងឺផ្លូវចិត្តដោយមិនដឹងខ្លួនរហូតដល់ថ្នាក់បញ្ជាចិត្តលែងបានជីវិតអ្នកនឹងវិលវល់រកសុខមិនឃើញឡើយរាងកាយប្រែคล้ายទៅជាស្ពឹកស្រពន់មិនចង់ធ្វើអីចិត្តមិនលុះលាញរុញរាមិនស្ទុះស្ទាពេលខ្លះទៅជាភ័យខ្លាចគ្រប់រឿងណាមិនគួរភ័យក៏ភ័យដែរថាមិនចង់គិតទេតែចិត្តចេះតែគិតហ
ហើយគិតចេញតែរឿងខុសៗប្រហែលជាដល់ពេលដែលអ្នកត្រូវសម្រាកពីការងារខ្លះបន្ថយសម្ពាធខ្លះមានពេលលំហែខួរក្បាលហើយរៀនផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងរឿយៗថាសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខនឹកដល់ពាក្យនេះឲ្យបានរឿយៗហើយទម្លាប់ហៅចិត្តឲ្យមកនៅក្នុងផ្ទះគឺរូបកាយអ្នកវិញកុំឲ្យវាដើរអនាថាច្រើនពេកទម្លាប់តាមដានវាបើវាទៅណាយើងតាមមើលវាហើយបើវាគិតរឿងខុសទម្លាប់ទាញវាមកវិញមកគិតរឿងបច្ចុប្បន្នរឿងល្អរឿងនាំឲ្យចិត្តសប្បាយហើយកុំសូវនឹករឿងក្តៅក្រហាយពេកកុំស្ដាយក្រោយអីរៀនភ្លេចទៅរឿងណាហួសហើយឲ្យវាហួសទៅចោះហើយរឿងណាមិនទាន់មកដល់ទេក៏កុំព្រួយពេកអីជួបរឿងណាដោះរឿងនឹងទៅកុំបង្កើតរឿងសបនិមិត្តមកបន្លាចចិត្តខ្លួនឯងអីហើយបើមានពេលរៀនធ្វើសមាធិខ្លះផងវាជារឿងលំបាកវឹកហាត់ចិត្តនេះណាស់តែអ្នកត្រូវតែព្យាយាមបន្តិចម្ដងគ្មានអ្នកណាជួយអ្នកក្រៅពីអ្នកជួយខ្លួនឯងឡើយខ្លាចបារម្ភពេកខ្លាចពេកនាំឲ្យចិត្តអ្នកវិលវល់មិនសូវបានសុខទេពេលខ្លះមិនទាំងមានរឿងអីផងឬរឿងនោះតូចតាចណាស់តែបែរទៅជាស្លន់ស្លោគិតរឿងមួយចេញរឿង100ហើយដេកកើតទុកបដោយយូរទៅអ្នកនឹងរស់នៅក្នុងភាពភ័យខ្លាចរហូតគ្មានអ្នកណាល្ងង់ទៅដេកភ័យខ្លាចថ្ងៃរះនោះទេរះលិចជារឿងរបស់ថ្ងៃយ៉ាងណាមិញរឿងល្អរឿងអាក្រក់តែងកើតមានជាធម្មតាគ្មានអ្នកណាជៀសរួចទេហើយអ្នកមិនអាចបង្គាប់បញ្ជាវាបាន 100% ឡើយប្រឹងប្រែងទៅប្រយ័ត្នប្រយែងទៅតែបើវាមិនបានដូចចិត្តទេក៏កុំមួម៉ៅពេកអីដោះស្រាយទៅកុំទម្លាប់នាំខ្មោចមកលងចិត្តខ្លួនឯងអីខូចខួរក្បាលអស់ហើយកុំប្រកាន់ពេកកុំហួងហែងពេកកុំគិតថាអ្វីត្រូវតែបានដូចចិត្តឡើយមិនអាចទេចង់កាន់តែខ្លាំងទុកក៏ខ្លាំងដែរហើយកុំទម្លាប់បង្កើតរឿងសបនិមិត្តមកបន្លាចចិត្តខ្លួនឯងឡើយរឿងនោះមិនទាន់មានទេប្រាប់ចិត្តកុំឲ្យល្ងង់ដូចនេះទៀតរៀនតាំងចិត្តឲ្យស្វាហាប់ឲ្យរឹងមាំប្រឹងបំពេញភារកិច្ចណាដែលអ្នកត្រូវធ្វើពេលនេះឲ្យអស់ពីសមត្ថភាពរឿងថ្ងៃស្អែកចាំស្អែកចាំគិតទៀតព្យាបាលរោគចំណែនពេលឃើញគេបានជោគជ័យទម្លាប់អបអរសាទរគេទៅកុំចំណែនអីចំណែនទៅគ្មានបានអីមកយើងផងបានតែក្តៅក្រហាយចិត្តឥតប្រយោជន៍ហើយបើគេដឹងគេស្អប់ទៀត
គេប្រឹងគេចេះគេមានបុណ្យទើបគេបានបើយើងអត់យើងប្រឹងទៅមិនមែនត្រឹមតែត្រេកអរទេតែទម្លាប់ទៅនិយាយលើកទឹកចិត្តពេលគេធ្វើបានល្អចិត្តអ្នកក៏ត្រជាក់បុណ្យក៏បានមិត្តភាពក៏ល្អតែបើគេបានដោយទុច្ចរិតយើងគួរសង្វេគអាណិតថាគេបានសាងបាបកម្មថ្ងៃណាមួយគេនឹងទទួលផលកម្មនោះវិញមិនខានយើងមិនត្រេកអរជាមួយគេទេហើយក៏គ្មានអីត្រូវចំណែនដែរតែគួរអាណិតវិញមនុស្សចិត្តល្អចិត្តត្រជាក់ចិត្តទន់ភ្លន់ចិត្តមានមេត្តាចិត្តរីករាយចិត្តត្រេកអរចំពោះសេចក្តីសុខរបស់អ្នកដទៃចិត្តមិនសូវស្មុគស្មាញចិត្តលះដាច់ស្រឡះចិត្តធ្ងន់ចិត្តចេះអត់ឱនយោគយល់ចិត្តភ្លេចរឿងមួម៉ៅចិត្តចងចាំរឿងល្អរឿងបុណ្យកុសលចិត្តក្លាហានហ៊ានទទួលរឿងល្អក្តីមិនល្អក្តីចិត្តតស៊ូចិត្តព្យាយាមចិត្តមិនចុះចាញ់ចំពោះឧបសគ្គចិត្តមានក្តីសង្ឃឹមចិត្តមិនប្រកាន់ហួងហែងខ្លាំងចិត្តហ៊ានទទួលស្គាល់ការពិតនៃជីវិតចិត្តមិនសូវព្រួយបារម្ភចិត្តមិនសូវមានទុក្ខកង្វល់បើធ្វើចិត្តដូច្នេះបានអ្នកនឹងបានសេចក្តីសុខច្រើនពពកខ្មៅនៅលើក្បាលស្មុគស្មាញច្រើនមួម៉ៅច្រើនព្រួយបារម្ភច្រើនគិតច្រើននាំឲ្យអ្នកមានទុក្ខក៏ច្រើនដែរហើយបើបណ្ដែតបណ្ដោយយូរទៅអ្នកនឹងលែងមានសមត្ថភាពគ្រប់គ្រងវាជីវិតអ្នកនឹងវិលវល់រកសុខមិនសូវឃើញឡើយអ្នកត្រូវចាប់ផ្ដើមតាមដានចិត្តអ្នកពីពេលនេះតទៅទម្លាប់វាឲ្យគិតរឿងល្អរឿងបុណ្យកុសលរឿងបច្ចុប្បន្នរឿងណាហួសហើយឲ្យវាហួសទៅចុះកុំស្ដាយអីហើយរឿងណាមិនទាន់មកដល់ទេក៏កុំកើតទុក្ខពេកអីដែរជួបរឿងណាដោះរឿងនឹងទៅរៀនទាញចិត្តអ្នកឲ្យចេញពីរឿងមួម៉ៅក្តៅក្រហាយទាំងឡាយវាពិបាកណាស់តែអ្នកត្រូវតែទម្លាប់បន្តិចម្ដងទម្លាប់តាមដានវាទម្លាប់មើលវារឿយទម្លាប់អប់រំវាឲ្យមានខន្តីអត់ធន់មានមេត្តាមានភាពរួសរាយរាក់ទាក់អត់ឱនយោគយល់មានបញ្ញាស្មារតីហ៊ានទទួលស្គាល់ការពិតនៃជីវិតរឿងល្អក៏ព្រមទទួលរឿងមិនល្អក៏ប្រឹងដោះស្រាយទៅជីវិតគឺអញ្ចឹងឯងកុំស្មុគពេកអី
ប្រឹងទៅប្រឹងដោយក្តីសង្ឃឹមដោយភាពស្វាហាប់ដោយគុណធម៌ដោយភាពស្រស់ស្រាយធ្វើដូច្នេះបានចិត្តអ្នកនឹងស្រឡះស្រឡំច្រើនអ្នកនឹងមិនសូវមានទុក្ខឡើយរឹងមាំជីវិតមនុស្សម្នាក់មានរឿងច្រើនណាស់ហើយរឿងខ្លះធ្ងន់ធ្ងរពេករហូតអាចធ្វើឲ្យអ្នកស្ទើរតែលែងចង់រស់ទៀតក៏មានអ្នកណាក៏មានរឿងដែរអ្នកខ្លះមានបុណ្យច្រើនក៏មិនសូវជួបរឿងច្រើនទៅចំណែកឯអ្នកខ្លះសាងកម្មមិនសូវល្អច្រើនក៏ជួបតែរឿងអកុសលបន្តកន្ទុយគ្នាមិនចេះចាប់មិនចេះហើយជីវិតតែងជួបរឿងល្អខ្លះមិនល្អខ្លះជារឿងធម្មតាកុំកើតទុកពេកអីបើជួបរឿងល្អទទួលយកទៅតែកុំជួបពេកអីហើយបើជួបរឿងមិនល្អប្រឹងដោះស្រាយទៅបើដោះបានប៉ុណ្ណាក៏យកប៉ុណ្ណឹងទៅកុំមួម៉ៅក្តៅក្រហាយអីយើងគ្មានសមត្ថភាពទូលផែនដីម្នាក់ឯងបានទេត្រូវចេះរៀនសម្រាលទុក្ខចេញពីខ្លួនឯងខ្លះទៅកុំបណ្ដែតបណ្ដោយឲ្យរឿងរ៉ាវជិះជាន់អ្នកខ្លាំងពេករឿងមិនល្អជាផលនៃបាបចាស់រីឯភាពមួម៉ៅក្តៅក្រហាយជាបាបថ្មីដែលធ្វើឲ្យអ្នករឹងរឹតតែក្តៅក្រហាយរឹងរឹតតែកើតទុក្ខបន្ថែមទ្រាំទៅថ្ងៃមិនចេះតែក្តៅរហូតទេគង់នឹងជ្រេទៅភ្លើងក៏មិនចេះតែឆេះរហូតដែរគង់តែនឹងរលត់ទៅយប់ក៏មិនចេះតែងងឹតរហូតដែរគង់តែមានថ្ងៃរះពេលព្រឹកឡើងជីវិតមិនចេះតែជួបរឿងអាក្រក់រហូតទេគង់តែមានការប្រសើរឡើងបើអ្នកមិនទាន់អស់សង្ឃឹមងើបឡើងតស៊ូឡើងវិញហើយសាងអនាគតជាថ្មីយើងរស់នៅជាមួយគ្នាធ្វើការជាមួយគ្នាវាត្រូវការចេះអត់ឱនយោគយល់គ្នានឹងច្រើនមែនទែនទើបអាចរស់នៅជាមួយគ្នាបានសុខហើយធ្វើការជាមួយគ្នាបានយូរវែងគឺថាមនុស្សម្នាក់ហ្នឹងវាមាននិស្ស័យផ្សេងគ្នាអញ្ចឹងទៅយើងក៏យល់ហើយខុសនៅតែកែអញ្ចឹងប៉ុន្តែកែនឹងដោយបំណងល្អហើយមិនមានគំនុំគុំគួនខឹងស្អប់អ្នកនឹងឯងចង់ឲ្យតែបានល្អមកវិញឯងហើយក៏តលយើងចេះស្វែងយល់ពីចិត្តគេកុំឲ្យប្រទាញយកតែខ្លួនឯងត្រូវតែធ្វើតាមខ្ញុំរឿងនឹងត្រូវតែអញ្ចឹងបើមិនអញ្ចឹងខ្ញុំមិនព្រមអានឹង
អត់អាចរស់នៅជាមួយគ្នាធ្វើការជាមួយគ្នាបានទេវាត្រូវតែមានទៅមានមកមានយើងស្ដាប់គេស្ដាប់យើងវាមានសម្ដីពីរោះពិសាស្មោះសរទៅគ្នាទៅវិញទៅមកមិនចំណែននិន្ទាមិននិយាយល្អតែមុខទេទឹកចិត្តនឹងស្រឡាញ់រាប់អានគ្នាបានមាននិស្ស័យមកធ្វើការជាមួយគ្នារស់នៅជាមួយគ្នាហើយក៏បង្កើតឲ្យទៅជាភេទរភាពឲ្យទៅជាសមានភាពជាបងប្អូនភាពស្និទ្ធស្នាលស្រឡាញ់គ្នាហ្នឹងដោយមេត្តាករុណាដោយការចែករំលែកយ៉ាងហ្នឹងបានកើតទៅជារឿងសហការរួមសាមគ្គីគ្នាបានមិនអាចគ្រាន់តែយើងចង់ឲ្យគេល្អជាមួយយើងប៉ុន្តែយើងអត់ល្អជាមួយគេអាហ្នឹងវាអត់អាចទៅរួចទេតើលើយើងដាំពូជបានយើងបានផលមានមេត្តាមានសេចក្តីសន្តោសករុណាជួយសង្គ្រោះមានការចែករំលែកមានការអត់ឱនយោគយល់រឿងណាដែលថាវាហួសហើយនឹងកុំចាំបាច់រំលឹករំលើកមកកកោកកាយនាំឲ្យល្អក់កកអីទៀតឧទាហរណ៍ថារឿងនឹងវាចប់ទៅហើយអញ្ចឹងយើងជួយតម្រែតម្រង់គ្នាទៅមុខទៀតទៅតើចេះយល់គ្នាទៅវិញទៅមកអញ្ចឹងអានឹងទើបយើងរស់នៅជាមួយគ្នាបានសុខបើប្រាថ្នាសេចក្តីសុខដល់ខ្លួនឯងសូមកុំផ្ដល់សេចក្តីក្តៅក្រហាយដល់អ្នកដទៃព្រោះកម្មនឹងរត់មករកម្ចាស់វិញមិនខានមានជួបមានព្រាត់មានសុខមានទុក្ខជារឿងធម្មតារៀនទទួលយកទាំងពីរទៅដល់ណាក៏ជួបដែរកុំកំណាញ់ពាក្យលើកទឹកចិត្តពេលគេធ្វើបានល្អអ្នកបានបុណ្យផងបានមិត្តភាពផងបានជួយពង្រីកអំពើល្អផងខឹងហើយគុំគួនចងពៀគ្នានាំឲ្យកើតទុក្ខក្តៅក្រហាយវែងឆ្ងាយកំណើតវិលវល់កើតមកជាសត្រូវនឹងគ្នាបើខឹងឲ្យឆាប់បាត់កុំចងពៀគ្នាបំណងប្រាថ្នាមិនចេះតែបានសម្រេចគ្រប់ពេលទេហេតុមិនគ្រប់មិនបានសម្រេចឡើយរៀនទទួលស្គាល់ការពិតទើបមិនសូវមានទុក្ខកុំមានអ្នកពេកកុំពូកែតែឯងពេកកុំចេះគ្រប់រឿងពេកកុំអួតពេកស្ងាត់ខ្លះស្ដាប់គេខ្លះក៏ល្អដែរនិយាយច្រើនតែអត់ប្រយោជន៍
យូរយូរទៅអស់តម្លៃខ្លួនឯងពាក្យពិតពាក្យមានប្រយោជន៍មើលកាលសិនសឹមនិយាយខឹងក្រោតច្រើនមួម៉ៅច្រើនទុកក៏ច្រើនបើខឹងឲ្យឆាប់បាត់កុំគុំទុកក្នុងចិត្តអីរៀនដូរចិត្តដូរអារម្មណ៍ដូររឿងសាងល្អឲ្យហើយកុំចាំថ្ងៃស្អែកជីវិតមិនទៀងទេខំសាងបុណ្យបានជាទ្រព្យជាប់តាមខ្លួនទម្លាប់និយាយដោយចិត្តមេត្តាដោយពាក្យពីរោះពិសាហើយមើលពេលផងអ្នកបានបុណ្យផងបានមិត្តភាពផងមិនបៀតបៀនអ្នកដទៃដោយកាយឬវាចាជាមហាបុណ្យដ៏ធំធេងកើតជាតិណានាមានអាយុវែងសុខភាពល្អមានគេចូលចិត្តច្រើនអត់ធន់ចំពោះការលំបាកអត់ធ្មត់ចំពោះពាក្យសម្ដីអ្នកដទៃអត់ឱនចំពោះទោសកំហុសទាំងឡាយមិនតបតទាំងកំហឹងជាជ័យជំនះដ៏ធំធេងគឺឈ្នះសេចក្តីក្រោធក្នុងចិត្តអ្នកបានត្រជាក់ចិត្តហើយមិនមានពៀវេរាអុចអាលឲ្យគេឆ្លោះគ្នាបាបខ្លាំងណាស់ហើយមានកម្មពៀទៀតកើតជាតិណានាបែកបាក់កូនចៅរស់នៅមិនសុខទេពេលនិយាយស្ដីឲ្យចេះគិតក្រែងចិត្តគេខ្លះផងវាចាមិនល្អនាំឲ្យមានបាបកម្មពៀវេរាកើតជាតិណានាសម្បូរសត្រូវ អាហារផ្លូវចិត្តភាគ2សំណាងល្អកើតពីអំពើល្អដែលអ្នកបានសាងសំណាងអាក្រក់កើតពីអំពើអាក្រក់ដែលអ្នកបានប្រព្រឹត្តកំហឹងជាកែវពង្រីកធ្វើឲ្យរឿងតូចคล้ายជារឿងធំពេលកំហឹងរសាយបាត់ទៅបញ្ហាងាយដោះស្រាយកុំតក់ក្រហល់ហួសហេតុពេករឿងកើតឡើងតាមហេតុរបស់វាមិនមែនតាមចិត្តអ្នកបង្ខំទេរៀនដោះលែងខ្លួនអ្នកពីគុកអតីតកាលចាត់ទុកថាជាផលបាបចាស់ទៅចុះយកវាជាមេរៀនរួចដើរទៅមុខទៀតកុំងាកក្រោយញឹកពេកការស្ដីបន្ទោសខ្លួនឯងញយជាការបើកផ្លូវឲ្យរឿងពីអតីតមកដុតចិត្តអ្នកឲ្យក្តៅម្ដងហើយម្ដងទៀត
រឿងខ្លះស្ដាប់ត្រចៀកមកខាងចេញត្រចៀកមកខាងក៏ល្អដែរព្រោះជារឿងអត់ប្រយោជន៍គិតច្រើននាំឲ្យក្តៅក្រហាយចិត្តដរាបណានៅមានជីវិតកុំទាន់អស់សង្ឃឹមផ្ដល់ឱកាសឲ្យខ្លួនឯងម្ដងទៀតចាប់ផ្ដើមសារជាថ្មីព្យាយាមបំពេញភារកិច្ចអ្នកឲ្យអស់ពីសមត្ថភាពនៅថ្ងៃនេះរឿងថ្ងៃស្អែកចាំជួបពេលខឹងកុំអាលនិយាយចាំត្រជាក់ចិត្តសិនសឹមនិយាយក៏មិនទាន់ហួសពេលដែរសាងល្អពីក្មេងវ័យនាំលាភជ័យក្នុងជីវិតអំពើល្អជួយការពារភយន្តរាយទាំងឡាយហើយនាំអ្នកឲ្យដើរក្នុងផ្លូវត្រូវចង់ដឹងពីចរិតពិតរបស់មនុស្សចាំមើលពេលមានអំណាចក្នុងដៃអ្នកខ្លះបានតួនាទីហើយភ្លេចខ្លួនភ្លេចកំណើតបើខឹងឲ្យឆាប់បាត់កុំគុំទុកក្នុងចិត្តយូរពេករៀនដូរចិត្តដូរអារម្មណ៍រៀនភ្លេចខ្លះទើបមិនសូវមួម៉ៅចិត្តយឺតចុះតែកុំបោះបង់រក្សាជំហរបន្តដំណើរបន្តិចម្ដងគួងដល់គោលដៅដែលអ្នកពងប្រាថ្នាកុំមានអ្នកពេកកុំចេះគ្រប់រឿងពេករៀនស្ដាប់គេខ្លះយើងចេះនេះគេចេះនោះរៀនបើកចិត្តឲ្យទូលាយកុំទម្លាប់បង្អាប់គេហើយលើកខ្លួនឯងគេស្អប់ផងបាបផងមានពៀវេរាផងកើតជាតិណាសម្បូរសត្រូវ មនុស្សមិនល្អគ្រប់10ទេរៀនមើលចំណុចល្អគេខ្លះផងរៀនផ្ដល់តម្លៃនិងសេចក្តីថ្លៃថ្នូរដល់អ្នកដទៃទើបរស់នៅជាមួយគ្នាបានសុខគេខឹងគេក្តៅបើអ្នកខឹងគេវិញអ្នកក៏ក្តៅដែរកំហឹងជាភ្លើងតែងដុតទីអាស្រ័យរបស់វាស្លាប់ទៅយកអ្វីទៅមិនបានទេរៀនធ្វើទានខ្លះគ្រាន់បានជាពូជបុណ្យសម្រាប់ទៅកាន់បរលោកនាយហួងហែងច្រើនទុកក៏ច្រើនដែរព្យាយាមបំពេញតួនាទីអ្នកឲ្យបានល្អបើត្រូវប្រែប្រួលក៏អស់ចិត្តដែរព្រោះអ្នកបានធ្វើអស់ពីសមត្ថភាពហើយចង់ឲ្យគេគោរពអ្នកត្រូវចេះគោរពគេមុនរៀនផ្ដល់តម្លៃសេចក្តីថ្លៃថ្នូរដល់មនុស្សសត្វអ្នកនឹងបានទទួលសេចក្តីសុខមកវិញព្យាយាមធ្វើរឿងណាដែលអ្នកអាចធ្វើបានរឿងដែលអ្នកមិនទាន់ធ្វើកើតរងចាំសិនចាំដល់ពេលអ្នកមានឱកាសមានសមត្ថភាពចិត្តបុណ្យ
ចិត្តស្រស់ថ្លាចិត្តស្ងប់នាំឲ្យកាយក៏ស្រស់ចិត្តក៏ត្រជាក់ជីវិតបានសុខស្ងប់ច្រើនព្រោះចិត្តស្ងប់ល្អគ្មាននរណាជៀសផុតពីការនិន្ទាទេសូម្បីតែព្រះពុទ្ធកុំសូវយកពាក្យគេមកបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកឡើយធ្វើទានជួយសង្គ្រោះពេលគេមានទុក្ខអ្នកបានបុណ្យផងបានការរាប់អានផងបានដាំពូជជាអ្នកមានទ្រព្យច្រើនផងមនុស្សមានសម្ពាយបុណ្យខុសគ្នាជោគវាសនាក៏ខុសគ្នាដែរប្រឹងប្រែងរកឲ្យអស់ពីសមត្ថភាពហើយត្រេកអរចំពោះអ្វីដែលអ្នករកបានបើខ្ចីគេត្រូវចេះសងវិញកុំស៊ីដាច់បាបកម្មនាំឲ្យរកស៊ីមិនឡើងទេកុំយកមុខយកមាត់តែម្នាក់ឯងចែកគេខ្លះផងទើបធ្វើការជាមួយគ្នាបានយូរកុំយកពាក្យសម្ដីលាមករបស់គេមកគិតហើយដេកកើតទុកឡើយមាត់គេចិត្តគេខាត់គេមិនបានទេរឿងថ្ងៃស្អែកមិនទាន់មាននៅឡើយទេចាំស្អែកចាំជួបកុំព្រួយហួសហេតុពេកបើបុណ្យមាននឹងជួបរឿងល្អអតីតកាលបានកន្លងហួសទៅហើយកុំស្ដាយអីព្រោះបើស្ដាយទៅក៏កែអ្វីមិនបានដដែលយកវាជាមេរៀនហើយដើរទៅមុខកុំងាកក្រោយញឹកពេក